ិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពៃណីសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងនារីជនជាតិបរទេសម្នាក់បានបកស្រាយនៅបទចម្រៀងខ្មែរមួយបទដែលមានចំណងជើងថាអនិច្ចាតោថ្មបានយ៉ាងពីរោះពិតជាកម្រឃើញណាស់ដែលមានជនជាតិបរទេសអាចច្រៀងចម្រៀងជាភាសាខ្មែរបានយ៉ាងពីរោះថ្មីៗនេះមានការចែករំលែកពេញបណ្ដាញសង្គម Facebook ជាមួយនឹងវីដេអូមួយបង្ហាញពីសកម្មភាពនារីជនជាតិបរទេសម្នាក់ដែលជាបេក្ខជនបណ្ឌិតមកពីសាកលវិទ្យាល័យ Boston សហរដ្ឋអាមេរិកដែលមានឈ្មោះថា Emily Hall បានបកស្រាយនៅចម្រៀងមួយបទដែលមានចំណងជើងថាអនិច្ចាតោថ្មជាមួយនឹងការបកស្រាយចម្រៀងនេះគឺបានធ្វើឲ្យអ្នកនិយមលេងបណ្ដាញសង្គមមានការកសសើរចំពោះសមត្ថភាពរបស់នាងគ្រប់គ្នាខណៈមហាជនភាគច្រើនស្ដាប់ហើយសរសើរតែពលគ្រប់មាត់ថាពីរោះឡើងព្រឺសម្បុរជាស្ដែងវីដេអូចម្រៀងរបស់នាងអេមីលីហៅបានបង្ហោះឡើងតាមរយៈគណនី Facebook ដែលមានឈ្មោះថាសុភីហ៊ីមដែលភ្ជាប់ជាមួយនឹងសារយ៉ាងដូចនេះថាកញ្ញាអេមីលីហៅបេក្ខជនបណ្ឌិតមកពីសាកលវិទ្យាល័យ Boston សហរដ្ឋអាមេរិកកំពុងតែហាត់សូត្រកំណាព្យខ្មែរបទអនិច្ចាតោថ្មជាមួយអ្នកគ្រូកែមចន្ទធូថ្នាក់ចម្រៀងបុរាណខ្មែរនៅសាលាដូតន្ត្រីហឹមសុភីនៅទួលគោកខាងជើង TK Avenue ជាការកត់សម្គាល់គេសង្កេតឃើញថានេះមិនមែនជាលើកទី1នោះទេដែលនារីជនជាតិបរទេសរូបនេះបកស្រាយនៅចម្រៀងប្រពៃណីខ្មែរខណៈលើកមុនគេឃើញនាងបកស្រាយចម្រៀងមួយបទដែលមានចំណងជើងថាបើនាងបកស្រាយបានយ៉ាងពីរោះប្រៀបបានទៅនឹងជនជាតិខ្មែរមិនតែប៉ុណ្ណោះនៅក្នុងបណ្ដាញសង្គមក៏មានអ្នកចែកចាយសកម្មភាពរបស់នាងលេងភ្លេងខ្មែរប្រើឧបករណ៍បុរាណយ៉ាងប៉ិនប្រសប់ទៀតផងក៏ជម្រាបផងដែរថានាងអេមីលីហៅគឺជានារីជនជាតិបរទេសម្នាក់ដែលជាបេក្ខជនបណ្ឌិតនៅក្នុងសាកលវិទ្យាល័យ Boston សហរដ្ឋអាមេរិកដែលបានបកស្រាយបទចម្រៀងខ្មែរបានយ៉ាងល្អផងដែរ